ខ варто នអង្គាហ៊ីគីមហងអាកេនីយុក្រុមហនពិភពដៃមៀនិងកងអង្គរៈ13អ្នក ពពាន់ជាមួយនឹងករណីហ ংস ាមកលើសមត្តកាយនឹងមិនត្រឹមតែបំណងមានទាំងការផ្ទុះអាវុធតាមទៀតផងបងប្អូនជាទីគ្រប់របបានពពាន់ជាមួយនឹងក្រុមអង្គការគ្រូជោគជ័យដែលរកស៊ីបោកប្រាស់ដែលត្រូវបានគេស្គាល់ថាជាមេក្រុមហ៊ុនរបស់ពិភពដីមៀនៅក្នុងពេលថ្មីថ្មីនេះត្រូវបានបោរាត់ទៅតវ៉ារហូតដល់មុខផ្ទះនឹងមុខការិយាល័យរបស់ក្រុមហ៊ុនពិភពដីមៀនឹងមិនត្រឹមតែបំណងតវ៉ាស្នើឲ្យសុំមានការដោះស្រាយនឹងសុំឲ្យតុលាការពន្លឿនទៅលើអនុវត្ត ក្នុងរឿងនេះក្រៅពីដែលប៉ូលិសធ្លាប់បានបដិងជាច្រានលើកច្រានសាប៉ុន្តែហ៥3ដូចជាស្ងាត់ដូចណេះធ្វើឲ្យប៉ូលិសនឹងទ្រមលែងបានមកពីខែតគម្ពូននឹងមកពីខែតផ្សេងផ្សេងទៀតបានលើគ្នាទៅតតវាដល់ការិយាល័យរបស់ក្រុមហ៊ុនពិភពដូចមៀក្រៅពីដែលមានករណីករណីដែលក្រុមហ៊ុនខាងលើនេះបានបោកប៉ូលិស ណាំバイយកលុយទៅធ្វើមានធ្វើបាននឹងមិនព្រមចេញមុខដល់ឆ្រាយជូនពររ័តក្រុមហ៊ុនខាងលើនេះត្រូវបានកេះស្គាល់ថាគឺជាក្រុមហ៊ុនរបស់គ្រូជុកជ័យនឹងតែងតែបង្រៀនពររ័តឲ្យជុកជ័យនឹងដើរតាមកន្លងរបស់ខ្លួននឹងមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងសកម្មភាពមួយនេះផងដែរចុងក្រោយនេះក្រុមគ្រូជុកជ័យខាងលើនេះក្រោយពេលដែលបានឲ្យពររ័តទៅចងការប្រាក់របស់ទនីគារួចហើយបាយជា ឯងថានឹងធ្វើការបងការប្រាក់ជូនពលរដ្ឋនឹងជំនួពលរដ្ឋទៅកាន់ធនធានាគ្រាន់តែឲ្យពលរដ្ឋជួយចងការគេយកមកឲ្យខ្លួននឹងមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលក្រមហ៊ុនបងផ្ដាច់ហើយក្រមហ៊ុននឹងឲ្យដីម្នាក់មួយឡូមួយម្នាក់ពីឡូទៅតាមចំនួនដីនៅក្នុងបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពតជាដើមចុងក្រោយគ្មានឯណាអាចដោយលុយក៏បានថងក៏ដាច់នឹងមិនត្រឹមតែប៉ុណ្ណោះគឺ ឯករាជ្យការបងវិញគឺពលរដ្ឋប្រជុំមកជាមួយនឹងវ័នកលខ្លួនឯងដោយទនីគៀមកទាលួយរលថ្ងៃអត់លួយបងគេមានតែរងចាំអង្គយតបានៅមុខការិយាល័យរបស់ក្រមហ៊ុននេះតែប៉ុណ្ណោះយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងក្រមអកញាជជុកជ័យគឺលោកគ្រូហ៊ីគឹមហងនិងជាអគ្គនាយករបស់ក្រមហ៊ុនពិភពដៃមៀ រួមជាមួយនឹងកងអង្គរៈរបស់ក្រមនេះត្រូវបានសមាជិកនគបាលព្រមអតនកម្រិតស្រាលនៃស្នងការដ្ឋាននគបាលរាជធានីភ្នំពេញធ្វើការគាត់ខ្លួនការពីររសៀលថ្ងៃទី7ខែសីហាឆ្នាំ2023ពាក់ព័ន្ធជាមួយនឹងករណីប្រព្រឹត្តអំពើហិង្សាលើសមាជិកពេលចំពោះអនុវត្តនៃការការពារ ការខុតខ្លួននេះបានធ្វើឡើងនៅສະຖານະການຂອງกรมហ៊ុនពិពົບໃດເມាដែលស្ថិតនៅភូមិត្រពាំង្ງານສង្កាត់ປົນລີສັງក្នុងខណ្ឌປໄຕພເນືອນະລີຈິຕິພົມເພັງກ່ອນໄປແດປໍພອດបានເລືອກគ្នາຕໍ່ວ່າດອດກອງຫຼານໃນຫມົກພແນນກໍໄດ້ດໍາເນີນການລະຍາໄລຂອງกรมហ៊ុនນີ້ដើម្បីຕຽມຕຽມປະສາດແດປູ່ກວດໃຊ້ປີຕເນຍກີឲ្យອົກຍາຂ້າງເລືອກຍົກຫມກໂລກຊີປន្តែຈະຈົງກ້ອຍມັນບໍ່ບານອໄວຕ່າງອໍ បើយោងតាមព័ត៌មានបឋមបានឲ្យដឹងថានៅវេលាម៉ោង8ព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2023ប្រជាពលរដ្ឋដែលបានទីញដីពីក្រុមហ៊ុនពិភពដីមៀបាននាំគ្នាប្រមូលផ្ដុំគ្នាតវ៉ានៅສະ្នាក់ការក្រុមហ៊ុនដែលស្ថិតនៅទីតាំងគឺនៅក្នុងដោយដែលបានជម្រាបខាងលើដើម្បីឲ្យក្រុមហ៊ុនយកលុយដើមមកសងពួកគាត់វិញដើម្បីឲ្យគាត់នឹងយកលុយទៅសងធនាគារ បានតោពីក្រុមហ៊ុនខាត់បងកាប្រានឹងតាមកិច្ចសន្យាអរិយៈពេល5ខែទិញដីមានកាប្រានឹងទិញដីមិនបានដីតាមប្រពုតិព័រមានបានអីដូចទៀតថាបន្ទាប់ពីប្រជាពលរដ្ឋប្រ მო ផ្ដុំនឹងតវ៉ានៅវិលៀមម៉ងប្រមាណជាពីរូសៀលប្រជាពលរដ្ឋក៏បាននាំគ្នាដុតកង់ឡាន និងដើម្បីទៅទទួលឲ្យអុកញ៉ាចូលខ្លួនមកដល់ស្រ័យគណៈនោះក្នុងពេលដែលសមាជិកខណ្ឌព្រែកភ្នៅនិងនគរបាលព្រមអមតន្ត្រស្រាលនេះស្នងការរដ្ឋាភិបាលនៃជាតិភ្នំពេញបានធ្វើការចោះទៅអន្តរាគមនិងសាក់សួរពីម្ចាស់ក្រុមហ៊ុនឲ្យត្រូវបានកងអង្គរាចេញមករីរៀងឲ្យប្រាហង្សាមកលឺសមាជិកបណ្ដាលឲ្យសមាជិករបួសនៅក្នុងនោះផងដែរកំឡុងសមាជិកក៏បានផ្ទុះអវតច្រើនក្របដើម្បីគំឲ្យកងអង្គរា របស់អុកញ៉ាខាងលើធ្វើសកម្មភាពផ ংস ាមកលើសមាជិកជាបន្តបន្ទាប់នៅវិលីងម៉ោងប្រមាណជា3រោសៀលថ្ងៃទី7ខែសីហាឆ្នាំ2023នេះលោកឧត្តមសនីស័តកំសានអ្នកនាំពាក្យស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញលោកបានប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងថានៅរោសៀលនេះសមាជិកនៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញដោយអនុវត្តទៅតាមដូចកា របបក្រមហ៊ុននិងអញ្ញាធោអមជាមួយនឹងសានឹងនៅក្នុងសាលាដំបងរាជធានភ្នំពេញសមាជិកបានខាត់ខ្លួនជាមួយនឹងមជ្ឈមណ្ឌលពិពបដៃមៀរួមជាមួយនឹងកងអង្រាក់មួយចំនួនដែលសរុបទៅមានគ្នារហូតដល់15នាក់ ដែលមានករណីពបិតអំពើហ ংস ាមកលើសមាជិកនឹងនាំខ្លួនមកសាសួរនៅស្នងការរដ្ឋនគរបាលរាជធានីភ្នំពេញលោកឧត្តមសេនីយ៍លោកបានបញ្ជាក់ឲ្យដឹងទៀតថាសរុបជារួមសមាជិកបាននាំខ្លួនមនុស្សចំនួន14នាក់ដែលពាក់ព័ន្ធទី1ឈ្មោះជាម្ចាស់ដីឡូពិភពដីមៀនឹងទី2កងអង្គរៈនិងដែលទាំងអស់ចំនួន13នាក់ដែលបានរាយករណីអំពើហ ংস ាមកលើសមាជិក បកក្រុមទាំងអកញាណនឹងប្រពន្ធទៀត15នាក់គួរបញ្ជាក់ផងដែរថាអតិតិជនរាប់ពាន់នាក់នឹងមានរាប់រយគ្រួសារខ្លះក៏បានខ្ចីបុលលុយទានាគាបំរងនឹងទីញដីឡូរបស់អកញាពិភពដីមៀដែលទីតាំងស្ថិតនៅក្នុងភូមិអណ្ដងចម្រងនឹងឃុំត្រាច់តុងស្រុកឧដុង្គនៃខេត្តកំពង់ស្ពឺការទីញដីឡូនោះគឺបានប្រាប់នៅភាគរយតាមរយៈការចាញ់បោករបស់ក្រុមហ៊ុន និងបន្ទាប់ពីក្រុមហ៊ុនបានឲ្យការប្រាក់តាមកិច្ចសន្យាចំពោះអតិថិជនក៏បាននាំគ្នាដាក់ពីបបដង្ងមកកាន់ខេត្តកំពតនិងនគរបាលខេត្តកំពង់ស្ពឺនិងស្នងការរដ្ឋាណជិះជិះព្រំពេញដើម្បីទីមទាឲ្យមានការបងការប្រាក់ត្រឡប់មកវិញនឹងតបវាបន្តបន្ទាប់ដើម្បីឲ្យអគតិយុគក្រុមហ៊ុនចាញ់មកដោះស្រាយផងដែរដោយចំណុព័រមាននេះមានប៉ុណ្ណឹងដើម្បីតទួបាននូវពលរដ្ឋថ្មីៗបន្តបន្ទាប់សូមមេត្តាជួយ subscribe នៅលើ